បាទសូមជម្រាបសួរដល់បងបងប្អូនអូនទាំងអស់សាជាថ្មីម្ដងទៀតបាទថ្ងៃនេះយើងមានបាទវគ្គថ្មីមួយទៀតនេះជាពិសេសហ្នឹងគឺខ្ញុំបានតំណាងក្រុមហ៊ុន EBC បាទលើកឡើងនៅគោលការណ៍ដោះស្រាយសុខភាពពិតប្រាកដដើម្បីចែកជូនជាចំណេះដឹងជាការយល់ដឹងណាពីព្រោះគោលការណ៍សុខភាពពិតប្រាកដនេះគឺមានមនុស្សយើងចំនួនតិចតួចណាស់ណាមានអ្នកតិចតួចណាស់ដែលគាត់បានយល់ដឹងថាតើត្រូវដោះស្រាយសុខភាពហ្នឹងគឺឲ្យទទួលបានជ័យជំនះយ៉ាងដូចម្ដេចហើយតើត្រូវជ័យជំនះហ្នឹងវាមានរយៈពេលយូរប៉ុណ្ណាយើងសង្កេតឃើញភាគច្រើនការដោះស្រាយផ្នែកបញ្ហាសុខភាពនេះមិនសូវបានផ្ដោតឲ្យស៊ីជម្រៅណាទៅលើគេហៅថាអ្វីដែលជាគោលការណ៍ពិតណារបស់រាងកាយយើងទេណាយើងច្រើនដោះស្រាយគ្រាន់តែបង្ក្រាបរោគសញ្ញាមួយផ្លែតចឹងទៅអញ្ចឹងភាគច្រើនដែលយើងសង្កេតឃើញអ្នកជំងឺហ្នឹងក៏បានធូរស្បើយឬក៏យើងនិយាយថាជាអញ្ចឹងទៅហើយរយៈពេលក្រោយមកទៀតបានកន្លះខែមួយខែពីរខែខ្លះក៏យូរជាងនឹងដែរណាហើយក៏ឈឺមកវិញទៀតទៅបើមិនឈឺជំងឺដដែលទេក៏ឈឺជំងឺផ្សេងផ្សេងទៀតណាកើតមានហើយខ្លះក៏ជំងឺហ្នឹងឈឺដដែលក៏មានជំងឺមួយចំនួនទៀតហ្នឹងវាជាជំងឺរ៉ាំរ៉ៃអត់ជប់អត់ឈរនឹងប៉ុន្តែអារម្មណ៍រៃអត់ជប់អត់ឈរនឹងមកពីការដោះស្រាយនឹងវាអត់ដោះស្រាយទៅកាន់គោលការណ៍គ្រឹះនៃបញ្ហាអញ្ចឹងហើយថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC ណាក៏លើកពីគោលការណ៍គ្រឹះណាពិតប្រាកដយកមកពន្យល់បងប្អូនទាំងអស់ដែលទស្សនាខ្សែវីដេអូនេះតាមរយៈការបង្ហោះ YouTube ហើយខ្ញុំបាទនឹងរៀបចំជាខ្សែវីដេអូច្រើនដែលបង្ហោះនៅក្នុង YouTube ណានៅក្នុង YouTube ហ្នឹងគឺមានការបង្ហោះដែលបង្ហោះហ្នឹងច្រើនតាក់ទងនឹងបញ្ហាសុខភាពជាច្រើនប្រភេទដែលខ្ញុំបាននឹងលើកឡើងហើយនឹងលើកបន្តនៅក្នុងខ្សែវីដេអូនេះអញ្ចឹងនៅវគ្គនេះខ្ញុំបាទចង់ពន្យល់ជូនថាតើយើងត្រូវដោះស្រាយសុខភាពហ្នឹងតាមគោលការណ៍ណាដើម្បីឲ្យជំងឺដង្កាក់ផ្សេងផ្សេងនេះវាជាបានយូរឬក៏ជាដាច់ណាយើងហៅថាអញ្ចឹងឬក៏មានន័យថាយើងអត់ទាន់ឈឺទេប៉ុន្តែយើងយល់ដឹងហើយយើងធ្វើការថែទាំយើងក៏លេខមើលនៅក្នុងរូបភាពណារូបភាពនេះដែលខ្ញុំលើកឡើងមកដើម្បីចង្អុលបង្ហាញយើងឃើញថារាងកាយរបស់មនុស្សយើងបាទរាងកាយទាំងមូលនេះវាគុំឡើងដោយសរីរាង្គណាសរីរាង្គឬក៏កំឡាំងដោយប្រព័ន្ធឬក៏សរីរាង្គផ្សេងផ្សេងដែលមានសរីរាង្គច្រើននៅក្នុងនោះមានគូក្បាលមានសួតមានប្រមាត់មានក្ពះមានពោះវៀនមានថ្លើមមានស្លាក់មានឆ្អឹងមានសាច់មានឈាមអញ្ចឹងទៅណាច្រើនណាទាំងសរុបទៅវាទៅជារាងកាយមួយណាហើយនៅក្នុងនោះវាមានសរីរាង្គផ្សេងផ្សេងដូចបានលើកឡើងអញ្ចឹងសរីរាង្គហ្នឹងគឺបើយើងគិតពីនៅក្នុងសរីរាង្គនេះមួយមួយវាជាសាច់ជាឈាមហើយជាសាច់ជាឈាមហ្នឹងណានៅក្នុងហ្នឹងណាវាមានគេហៅថាជីវិតណាវាមានជីវិត
ណាដែលគេហៅថាកោសិកានេះឯងណាណាកោសិកាឬក៏ជាលិកាដែលយើងនិយាយអង្កោសិកាទៅវាទូទៅអញ្ចឹងសរុបរួមទាំងអស់ទៅនៅក្នុងរាងកាយទាំងមូលវាសុទ្ធតែជាកោសិកាណាសុទ្ធតែជាកោសិកានឹងយើងយល់ពីរាងកាយសិនណាដើម្បីឈានទៅរកការដោះស្រាយបើសិនយើងមិនបានគិតគូរមិនបានយល់ទេការដោះស្រាយរបស់យើងគឺវាគ្រាន់តែជាការដោះស្រាយគេហៅថាផ្នែកខាងលើបាទអត់បានការដោះស្រាយជាការជីកឫសគល់នៃបញ្ហាអញ្ចឹងបានខ្ញុំបាទឲ្យបងប្អូនទាំងអស់នឹងយល់នៅក្នុងខ្សែវីដេអូហ្នឹងអញ្ចឹងសរុបរួមនៅក្នុងរាងកាយទាំងមូលនេះនៅវាមានបណ្ដុំកោសិកាច្រើនកោសិកាវារាប់ទៅច្រើនផ្នែកតែយើងមិននិយាយជ្រៅពេកទេយើងនិយាយខ្លីៗបានហើយកោសិកានៃរាងកាយរបស់មនុស្សទាំងមូលបើតាមអ្វីដែលជាការសិក្សារបស់អ្នកជំនាញផ្នែកខាងមនុស្សសាស្ត្រគេរកឃើញថាមានចំនួនរហូតទៅដល់60ទៅ80ត្រីលានបាទ60ទៅ80ត្រីលាននៃកោសិកាសរុបចូលគ្នាទាំងអស់ណាដែលកោសិកាអីកោសិកាអីក្នុងខ្លួននឹងទាំងមូលនិយាយទាំងមូល60ទៅ80ត្រីលានណា60នឹងសរសេរ60ពាក្យថាត្រីលានហ្នឹងបានន័យថា60ហី012ដងណាអញ្ចឹង60ហ្នឹងសរសេរ012ដងទៅហើយ80ហ្នឹងសរសេរ012ដងអញ្ចឹងក្នុងចន្លោះហ្នឹងអញ្ចឹងកោសិកាហ្នឹងវាមានជីវិតណាវាមានជីវិតដែរអាកោសិកាដូចបានលើកឡើងអញ្ចឹងណាអញ្ចឹងកាលណាមានជីវិតវាមានភាពខ្លាំងខ្សោយរបស់វាណាចេះខ្លាំងចេះខ្សោយចេះរស់ចេះស្លាប់ចេះកើតចេះស្លាប់ណាហើយក៏ត្រូវការចំណីអាហារហើយក៏ចេះឈឺចេះឈឺដែរកោសិកាហ្នឹងឃើញណាឥឡូវយើងក្លែកមើលកោសិកាហ្នឹងឃើញណានេះជាគំនូរូបភាពដែលចង្អុលបង្ហាញអំពីកោសិកាដែលមានសុខភាពល្អឃើញណាអញ្ចឹងកោសិកាអស់នេះវាមានទ្រង់ទ្រាយបែបហ្នឹងហើយវាមានសុខភាពល្អហើយនេះជារូបភាពដែលបង្ហាញអំពីកោសិកាដែលមិនមានសុខភាពល្អឃើញណាវាមានសុខភាពល្អមិនល្អអញ្ចឹងដែរណាបងប្អូនណាគឺកោសិការបស់យើងនៅក្នុងរាងកាយរបស់យើងហ្នឹងណាហើយអញ្ចឹងហើយយើងដឹងហើយថាការកោសិការមានសុខភាពល្អកោសិការបំពេញតួនាទីបានល្អណាកោសិការថ្លើមកោសិការសួតកោសិការសាច់ដុំកោសិការខ្លាញ់កោសិការស្បែកកោសិការស្អីស្អីអញ្ចឹងទៅមកសរីរាងយើងច្រើនណាហើយកាលណាវាអត់មានសុខភាពល្អវាអត់បំពេញតួនាទីបានល្អហើយកាលណាកោសិការនៃសរីរាងណាមួយដែលបំពេញតួនាទីមិនបានល្អកន្លែងហ្នឹងគឺត្រូវឈឺហើយនៅកន្លែងត្រូវមានបញ្ហាឃើញទេបាទអញ្ចឹងសរុបរួមទៅណាកោសិការបស់យើងទាំងមូលហ្នឹងវាមានសុខភាពល្អដែលវាមានទ្រង់ទ្រាយរាងមូលទៅវែងអីចឹងទៅអានេះវាបាក់បែកខូចខាតណាវារាងស្វិតអីចឹងទៅណាដូចយើងចឹងដែរតែឈឺស្វិតស្គមឃើញទេបាទអញ្ចឹងសំខាន់បំផុតមនុស្សយើងគឺពឹងផ្អែកទៅលើកោសិការហ្នឹងឯងណាកោសិការទាំងអស់មិនមែននិយាយផ្នែកណាមួយទេបើសិនកោសិកាទាំងនោះមិនមានសុខភាពល្អទេគឺថាយើងក៏អត់មានសុខភាពល្អទៅតាមហ្នឹងហើយបើកោសិកាមកទួខ្លួននឹងស្លាប់យើងស្លាប់តាមហ្នឹងដែរឃើញទេស្លាប់តាមហ្នឹងដែរអានោះវាអញ្ចឹងបានសំខាន់បំផុតណាដូចខ្ញុំតែងតែបញ្យលជូនអញ្ចឹងថានៅក្នុងទីបញ្ចប់នៃរបស់សរីរាង្គកាយរបស់យើងគឺកំណត់នៅត្រឹមកោសិកាបើកោសិកានឹងឈឺយើងឈឺបើកោសិកានឹងជាយើងជាឃើញទេអញ្ចឹងគឺកោសិកាណាចាំអញ្ចឹងណាហេតុដូច្នេះហើយអ្វីដែលយើងត្រូវដោះស្រាយណាយើងត្រូវដោះស្រាយហ្នឹងគឺត្រូវដោះស្រាយនៅក្នុងការកែតម្រូវឬជួសជុលកោសិកាទាំងឡើងវិញនៅក្នុងការដោះស្រាយកែតម្រូវនៃជួសជុលកោសិកាឡើងវិញនេះមានលោក
អូវជ្ជបណ្ឌិតម្នាក់ដែលជាជនជាតិអាមេរិកណាគាត់ឈ្មោះ Linus Pauling ណាសូមបាទគាត់ជាអ្នកជំនាញផ្នែកខាងកោសិកាផ្នែកខាងជីវគីមីហើយគាត់ជាអ្នកជំនាញបាទផ្នែកខាងកោសិការបស់មនុស្សហ្នឹងហើយក៏មានទូរនីតិចារទៀតប៉ុន្តែអ្វីដែលសំខាន់គាត់ទទួលបានពានរង្វាន់ Nobel ណាលោក Linus Pauling ជាជនអាមេរិកណាហើយគាត់ទទួលបានពានរង្វាន់ Nobel ផ្នែកខាងសន្តិភាពទៀតផងណាច្រើនពានរង្វាន់ Nobel ដល់ទៅ2ដងឯណោះមួយផ្នែកខាងការរកឃើញវិធីសាស្ត្រនៅក្នុងការជួសជុលក្នុងការដោះស្រាយកោសិកាហ្នឹងហើយមួយទៀតនេះផ្នែកខាងសន្តិភាពណាពានរង្វាន់ Nobel គាត់ទទួលឥឡូវគាត់បានស្លាប់ហើយជនជាតិអាមេរិកណាគាត់បានលើកឡើងនៅគោលការណ៍សុខភាពដែលបញ្ជាក់អំពីថាអ្វីដែលមនុស្សត្រូវធ្វើនៅក្នុងការជួយឲ្យសុខភាពល្អឬក៏ព្យាបាលជំងឺឬក៏ថែទាំជំងឺអីយ៉ាងណាហ្នឹងគឺថាដាច់ខាតត្រូវតែអនុវត្តនៅគោលការណ៍នៃការជួសជុលកោសិកាណានៃការជួសជុលកោសិកាហើយដូច្នេះហើយយើងមានទ្រឹស្ដីណាយើងបង្កើតទ្រឹស្ដីមកតាមរយៈទ្រឹស្ដីរបស់លោក Linus Pauling ណាជាទ្រឹស្ដីមួយត្រឹមត្រូវពិតប្រាកដណាដូច្នេះតាមរយៈអ្នកដែលជំនាញផ្នែកខាងសុខភាពតមកនោះគឺបានលើកឡើងនៅគោលការណ៍ដោះស្រាយសុខភាពដែលយើងឲ្យឈ្មោះថា molecular reform therapy ភាសាអង់គ្លេសថា molecular reform therapy ឬក៏ reform treatment ការព្យាបាលដោយជួសជុលកោសិកាឬក៏ដោយកែតម្រង់កោសិកាណែអាការព្យាបាលដោយជួសជុលឬកែតម្រង់កោសិកាអានឹងទៅជាការព្យាបាលមួយណែជីកឬគល់នៃបញ្ហាបើយើងមិនប្រើប្រាស់នៅគោលការណ៍នឹងទេយើងអត់បានទេយើងគាត់ដោះស្រាយសុខភាពថើខាងលើណាដល់អញ្ចឹងទៅវាអត់បានជានីបានយូរព្រោះយើងអត់បានកែតម្រូវអាឫសគល់នៃបញ្ហាណាប្រៀបដូចថាយើងចង់រំលំដើមឈើនឹងមួយចេញឧទាហរណ៍ណាយើងចង់ធ្វើឲ្យដើមឈើនឹងខូចខាតអញ្ចឹងយើងគ្រាន់តែកាត់មែកកាត់ចុងខាងលើប៉ុន្តែអាឫសគល់របស់វានៅដូច្នេះវាអត់ដួលទេណាវាអត់ដួលទេវាកាត់មែកកាត់ចុងជួនកាលវាអត់ងាប់ទៀតដើមឈើខ្លះណាគេណាអញ្ចឹងដើម្បីឲ្យដើមឈើនឹងវាងាប់ឬក៏យកចេញអានោះតោះយើងជីកឫសកែវវានៅក្នុងអត្តន័យហ្នឹងក៏ដូចគ្នាដែរដើម្បីឲ្យយើងជាពិសុខភាពបានតោះឲ្យយើងជីកឫសគល់ណាជីកឫសគល់ហ្នឹងគឺចង់និយាយយ៉ាងម៉េចចង់និយាយថាតោះយើងណែព្យាបាលដោយកែតម្រង់កោសិកាឬក៏ជួសជុលកោសិកាហ្នឹងឲ្យខ្លាំងឡើងវិញបាទព្រោះកោសិកាខ្លះវាកើតមកខ្សោយអាកោសិកាដែលមានស្រាប់ហ្នឹងក៏ខ្សោយណាដោយកត្តាច្រើននៅក្នុងជីវិតប្រចាំថ្ងៃដែលយើងត្រូវប្រែប្រួលត្រូវប៉ះពាល់ណាដោយឥទ្ធិពលរបស់ជាតិពុលជាតិគីមីអេផ្សេងផ្សេងជាដើមច្រើននៅក្នុងអាហាររបស់យើងអញ្ចឹងធ្វើឲ្យកោសិកាហ្នឹងឈឺកោសិកាហ្នឹងស្គមកោសិកាហ្នឹងរីងរៃដែលអញ្ចឹងទៅវាអត់មានសមត្ថភាពដូច្នេះការជួសជុលការព្យាបាលគឺត្រូវការការជួសជុលអញ្ចឹងក្នុងការជួសជុលនេះអ្នកប្រាជ្ញដែលគេបានលើកឡើងថាយើងត្រូវអនុវត្តនូវគោលការណ៍4ចំណុចសំខាន់ណាគោលការណ៍4ចំណុចនេះជាគោលការណ៍គ្រឹះនៃការជួសជុលកោសិកាណា
អានឹងគឺអ្នកប្រាជ្ញអ្នកអ្នកទទួលបានពានរង្វាន់នូបែលហ្នឹងគេលើកឡើងអញ្ចឹងអញ្ចឹងហើយបានថាយើងត្រូវយល់ពីគោលការណ៍សុខភាពពីព្រោះសប្តាហ៍ថ្ងៃនេះមានការផ្សព្វផ្សាយពីរឿងសុខភាពច្រើនដែលវាខុសនឹងគោលការណ៍ពិតណាហើយយើងក៏អត់យល់យើងចេះតែជឿដោយទាំងងងឹតងងល់អញ្ចឹងទៅជឿដោយគ្មានចំណេះដឹងអញ្ចឹងទៅហើយទីបំផុតក៏យើងត្រូវរងគ្រោះតាមរយៈការអស់ថវិកាជំងឺក៏វាមិនជាជួនកាលគេពន្យល់គេមានវិធីសាស្ត្រធ្វើម៉េចឲ្យយើងធ្លាក់លុយណាអាហ្នឹងវាជាវិធីសាស្ត្ររបស់គេប៉ុន្តែយើងចង់និយាយថាសំខាន់គឺខ្លួនឯងហ្នឹងជាអ្នកយល់នៅមានចំណេះដឹងគេណាអញ្ចឹងឥឡូវខ្ញុំបាទលើកណាលើកចំណេះដឹងទាំងនោះយកមកជំរាបជូនណាទោះបីអ្នកផ្សេងគេផ្សព្វផ្សាយថាម៉េចក៏ដោយយើងត្រូវជឿទៅលើអ្នកដែលទទួលបានពានរង្វាន់ Nobel គេណាហើយមានមនុស្សច្រើនអត់យល់ណាអញ្ចឹងគេទៅផ្សព្វផ្សាយថានេះវាទៅជួយចេះវាទៅជួយចុះវាទៅដោះស្រាយសុខបែបយ៉ាងនៃរាងកាយអីយ៉ាងណាណាហើយអានេះខ្ញុំមិនចង់លើកច្រើននេះកុំឲ្យវាប៉ះពាល់ការរស់ស៊ីក៏ប៉ុន្តែខ្ញុំចង់ពន្យល់ឲ្យបងបងប្អូនទាំងអស់ហ្នឹងមានចំណេះដឹងអញ្ចឹងគោលការណ៍គ្រឹះដែលយើងត្រូវធ្វើក្នុងការជួសជុលកោសិកាវាមាន4ចំណុចទី1គឺផ្នែកបំពន់គឺផ្នែកបំពន់ណាព្រោះកោសិកាវាត្រូវការបំពន់នេះយើងត្រូវអនុវត្តអាហ្នឹងឃើញទេនៅក្នុងរាងកាយរបស់យើងកោសិកាវាត្រូវការបំពន់ទី2អ្វីដែលយើងត្រូវធ្វើនោះគឺសម្អាតជាតិពុលណាដូចយើងប៉ះពាល់ជាតិពុលអាជាតិពុលហ្នឹងដែលបំផ្លាញកោសិការបស់យើងគេទេណាសម្អាតជាតិពុលទី3គឺយើងត្រូវបើកផ្លូវឈាមយើងត្រូវបើកផ្លូវឈាមព្រោះមនុស្សយើងវាមានសរសៃឈាមណាអញ្ចឹងជំងឺជាច្រើនពាក់ព័ន្ធនឹងការខូចប្រព័ន្ធឈាមនេះយើងត្រូវបើកដែរបើមិនបើកឈាមរត់មិនបានគេទេអូទី4គឺកើនបង្កើនអុកស៊ីហ្សែននៅក្នុងរាងកាយណាទឹកស្អាតហើយនឹងបង្កើនអុកស៊ីហ្សែនឃើញទេអញ្ចឹងគោលការណ៍ទាំង4នេះបើនិយាយពីរឿងសុខគោលការណ៍ពិតប្រាកដនៃការដោះស្រាយសុខភាពត្រូវអនុវត្តទាំង4បានន័យថាត្រូវប្រើប្រាស់ទាំង4ចំណុចហ្នឹងណាវាគ្រាន់តែថាតើចំណុចណាដែលវាមានបញ្ហាខ្លាំងយើងដោះស្រាយអាហ្នឹងទៅតាមលទ្ធភាពទៅតាមចំណេះដឹងដែលជាពិសេសទៅតាមលទ្ធភាពរបស់យើងឃើញទេប៉ុន្តែបើយើងនិយាយពីគោលការណ៍សុខភាពពិតប្រាកដគឺថាត្រូវដោះស្រាយទាំង4ចំណុចណាអានឹងបានវាត្រឹមត្រូវណាពីព្រោះមនុស្សវាត្រូវការអញ្ចឹងអានឹងគឺសមហេតុសមផលត្រឹមត្រូវទៅតាមក្បួនច្បាប់នៃបញ្ហាសុខភាពហ្នឹងណាអញ្ចឹងខ្ញុំបកមកវិញផ្នែកខាងបំពន់ណាជាផ្នែកមួយដ៏សំខាន់តែមិនមែនថាមួយនឹងសំខាន់ទាំងអស់ហ្នឹងណាប៉ុន្តែយើងត្រូវធ្វើបំពន់ណាពីព្រោះយើងដឹងហើយថាមនុស្សយើងសពថ្ងៃវាទទួលទាននៅចំណីអាហារផ្សេងផ្សេងណាយើងបានសារជាតិបំពន់ល្អល្អនឹងតិចណាស់នៅភាគច្រើនអ្វីដែលយើងទទួលទានសពថ្ងៃនេះយើងបានមកវិញនៅអាសារជាតិបំពន់ដែលមិនចាំបាច់ដែលមិនសូវមានសារៈសំខាន់សម្រាប់រាងកាយណាពីព្រោះអាហារយើងវាច្រើនតែប្រភេទអាហារណាដែលវិកចប់អាហារផ្អាប់អាហារកែច្នៃអាហារសាច់អាហារខ្លាញ់គេណាអាហារកំប៉ុងណាអាហារប្រភេទអស់ចឹងវាមិនសូវជាសម្បូរទៅដោយសារជាតិបំពន់ល្អល្អសម្រាប់រាងកាយយើងទេណាប៉ុន្តែមនុស្សចូលចិត្តអាហ្នឹងមនុស្សចូលចិត្តដូច្នេះការទទួលទានអាហារប្រភេទបែបអស់ហ្នឹងវាខ្វះនៅសារជាតិបំពន់ដែលគេហៅថាតុល្យភាពនៅភាសាអង់គ្លេសហៅថា balance nutrition នៅយើងអត់គ្រប់ទេយើងខ្វះសារជាតិបំពន់ហ្នឹងអញ្ចឹងដល់ខ្វះយូរទៅណារាប់ខែរាប់ឆ្នាំទៅវាធ្វើឲ្យកោសិកាទ្រុឌទ្រោមណាធ្វើឲ្យកោសិកាទ្រុឌទ្រោម
ណាកោសិកាចាប់ដើមមានបញ្ហាណាវាអត់មានសុខភាពល្អដូចមនុស្សយើងខ្វះចំណីចំណុកហូបចុកអញ្ចឹងគេដូចគ្នាអញ្ចឹងណាអញ្ចឹងហើយក្នុងការដោះស្រាយនេះគឺយើងត្រូវបំពេញនៅសារជាតិបំប៉នហ្នឹងឲ្យគ្រប់គ្រាន់ឡើងវិញបើទោះបីថាយើងឈឺក៏ដោយមិនឈឺក៏ដោយយើងត្រូវបំពេញនៅក្នុងការបំពេញក្រុមហ៊ុន EBC យើងមានផលិតផលណាយើងមានផលិតផលទៅដោះស្រាយត្រូវបំពេញគេណាដូចជាផលិតផលនេះឯងណាផលិតផលនេះឯង Spirulina Maca នេះអានេះវាជាអាហារបំប៉នក្នុងការដោះស្រាយគេណាដើម្បីបំពេញព្រោះនៅក្នុងហ្នឹងវាមានសារជាតិបំប៉នដែលមានវីតាមីនដែលមានប្រូតេអ៊ីនដែលមានរ៉ែណាហើយវាជារុក្ខជាតិទៀតវាមិនមែនជាសាច់ទេពីព្រោះវាផលិតចេញពីសារាយ Spirulina កម្រិតលេខ1របស់ប្រទេសជប៉ុនរួមជាមួយនឹងរុក្ខជាតិ Maca ដែលជារុក្ខជាតិជួយកែតម្រូវផ្នែកខាងកម្លាំងកាយនោះអញ្ចឹងជប៉ុនគេផ្សំបញ្ចូលគ្នាណាអញ្ចឹងទៅជា Spirulina Maca ណាអានឹងបំប៉នបំប៉នណាបំប៉នឬក៏បង្គ្រប់ណាពីព្រោះយើងម្នាក់ម្នាក់វាអត់គ្រប់យើងច្រើនតែបានសារជាតិបំប៉នដូចពយលជូនអញ្ចឹងថាសារជាតិបំប៉នណែពីអាហារប្រចាំថ្ងៃណែរបស់យើងដែលមានសាច់មានខ្លាញ់មានរបស់កែឆ្នៃរបស់អាប់របស់វិចខ្ចប់ហើយវាមានសារជាតិបំប៉នបែបរុក្ខជាតិបៃតងពីណាមកអត់មានទេថ្ងៃថ្ងៃអញ្ចឹងវាធ្វើឲ្យកោសិកាឈឺកោសិកាហ្នឹងប្រែប្រួលមិនប្រក្រតីណែហើយតែការមិនប្រក្រតីយើងគ្រោះថ្នាក់នេះយើងឈឺដោយសារអញ្ចឹងអញ្ចឹងគោលការណ៍សុខភាពនឹងត្រូវដោះស្រាយណាបំពេញជាមួយសារជាតិបំប៉នតុល្យភាពណាដូច Spirulina Maca គេហៅថាអាហារបំប៉នតុល្យភាពហើយពីព្រោះសារជាតិរបស់វាវាអត់មានបង្កើតអាស៊ីតទេដូចយើងទទួលទានអាហារសម្ងៃវាបង្កើតអាស៊ីតឃើញទេវាមានជួយធ្វើឲ្យរាងកាយយើងធ្លាក់ចុះនៅកម្រិតអាស៊ីតណាគេហៅថាកម្រិត pH នៅក្នុងរាងកាយណាអញ្ចឹងយើងបំប៉នជាមួយ Spirulina Maca ណាអានឹងផ្នែកទី1នៅក្រុមហ៊ុន EBC យើងមានគ្រប់គ្រាន់ពីព្រោះដោយសារយើងអីបានយើងមានគ្រប់គ្រាន់ដោយសារយើងយល់ពីគោលការណ៍នេះឃើញទេអញ្ចឹងការដោះស្រាយផ្នែកទី1គឺត្រូវការបំប៉នរាងកាយនោះឲ្យខ្លាំងឡើងវិញដែលយើងត្រូវធ្វើហើយការដែលយើងត្រូវធ្វើនេះយើងអត់ចាំបាច់ដល់យើងមានជំងឺទេតាមពិតណាគឺថាយើងម្នាក់ម្នាក់ត្រូវបំប៉នរាល់ថ្ងៃទេបងណាបើយើងមិនបំប៉នទេយើងអាចរងគ្រោះបើសិនកង្វះខាតខ្លាំងពេកវាអាចរងគ្រោះអានោះផ្នែកទី1ផ្នែកទី2អ្វីដែលយើងត្រូវធ្វើគឺសម្អាតជាតិពុលសម្អាតជាតិពុលវាមាន2ណាទី1គឺសម្អាតតាមរយៈការប្រើប្រាស់ fiber គេណាការប្រើប្រាស់ fiber សម្អាតជាតិពុលហ្នឹងគឺមានន័យថាជាតិពុលវាមាន2ករណីណាអញ្ចឹង fiber នេះគឺយើងប្រើប្រាស់ទៅដើម្បីអីដើម្បីគេហៅថាដោះស្រាយបញ្ហាកាកសំណល់ដែលស្អិតជាប់ជញ្ជាំងពោះវៀនណាគឺកាកសំណល់រលួយដែលវាមកអត់អស់បាត់ជើងអត់អស់ឃើញទេអញ្ចឹងយើងត្រូវតែលាងព្រោះអាហ្នឹងអាជាតិពុលហ្នឹងវាកើតចេញពីពោះវៀនធំរបស់យើងហ្នឹងតាវាអត់មានកើតចេញពីណាទេណាពោះវៀនធំហ្នឹងណាកាកសំណល់រលួយដែលស្អិតជាប់ម្ចាំងពោះវៀនធំហ្នឹងឯងអាហ្នឹងជាមេបង្កជាតិពុលឃើញទេហើយវាមានសរសៃឈាមវាហូរតាមសរសៃឈាមទៅកាន់ខ្លើមណាអញ្ចឹងយើងត្រូវប្រើ fiber ហើយមួយទៀតផលិតផលមួយទៀតគេហៅតែសូឡូមួយណាក៏បានប្រើតែសូឡូក៏បានប្រើ fiber ក៏បានឃើញទេដែលយើងត្រូវពី3ថ្ងៃយើងផឹកមកកញ្ចប់ណាដើម្បីអីដើម្បីកាត់បន្ថយប្រភពនៃបញ្ហាជាតិពុលឃើញទេនៅក្នុងពោះវៀនធំហើយយើងគិតមើលយើងអត់ដែលបានលាងបានសម្អាតអញ្ចឹងពោះវៀនធំយើងពោពេញទៅដោយកាកសំណល់រលួយស្អិតជាប់ជញ្ជាំងពោះវៀនរហូតទៅដល់បង្កើតទៅជាមេរោគបាក់តេរីណាឬក៏ពួកប៉ារ៉ាសិតឬក៏ពួកព្រូនតេញ៉ាអីនៅក្នុងអាកាកសំណល់ពោះវៀនធំនឹងទាំងអស់ឃើញទេអញ្ចឹងយើងទម្លាក់វាចេញយើងសម្អាតវាចេញណា
ប៉ុន្តែជាតិពុលដែលវាចេញទៅហើយនោះដែលវាចេញទៅហើយគឺវាចេញទៅក្នុងសរសៃឈាមយើងហើយវាត្រូវចេញមកវិញតាមតម្រងនោមហើយនឹងញើសក៏ប៉ុន្តែពេលខ្លះវាចេញអត់អស់ទេដោយសារយើងខ្សោយតម្រងនោមដោយសារយើងវាអត់បែកញើសដូច្នេះជាតិពុលវានៅវល់វល់ពេញក្នុងឈាមរបស់យើងនឹងឯងណ៎ទេវាចេញពីពោះវៀនធំទៅរាល់ថ្ងៃចេញពីពោះវៀនធំទៅរាល់ថ្ងៃប៉ុន្តែអាការចេញពីខ្លួនប្រាណរបស់យើងតាមរយៈតម្រងនោមទឹកនោមហ្នឹងហើយនឹងតាមរយៈគេហៅថាញើសវាអត់ចេញគ្រប់គ្រាន់វាចូល100វាចេញបានត្រឹម5អញ្ចឹងទៅបាន6អញ្ចឹងទៅពេលនេះអញ្ចឹងវាសល់ចោលក្នុងឈាមតែរហូតហើយកំណើនរបស់វាកាន់កើនម្ដងតិចម្ដងតិចអញ្ចឹងធ្វើទុកពេលនេះនៅក្នុងការដោះស្រាយក្រុមហ៊ុន ABC គឺយើងមានផលិតផលមួយទៀតសម្រាប់សម្អាតជាតិពុលហ្នឹងគឺទឹកក្លរ៉ូហ្វីលទឹកក្លរ៉ូហ្វីលបើយើងនិយាយចំថាជាសារជាតិពណ៌បៃតងរបស់បន្លែណាបន្លែបៃតងហ្នឹងសំខាន់ណាសារៈសំខាន់របស់វាណាប៉ុន្តែមកពីយើងវាអត់ដឹងមកយើងវាអត់ដឹងអត់យល់ដល់អញ្ចឹងដូច្នេះយើងក៏មិនសូវបានយកចិត្តទុកដាក់ទទួលទាននៅបន្លែបៃតងឲ្យបានច្រើនហើយម្យ៉ាងទៀតវាពិបាកផងវាតាក់ទងចំណងចំណូលចិត្តវាតាក់ទងទៅនឹងការឆ្ងាញ់ដូច្នេះបន្លែវាមិនឆ្ងាញ់ឲ្យដូចសាច់គេណាអញ្ចឹងការទទួលទានឲ្យបានសារជាតិបៃតងឲ្យបានច្រើនអត់គ្រប់ទេណាអ្វីដែលយើងត្រូវធ្វើមានតែយើងអ្នកប្រើប្រាស់ដូចទឹកក្លរ៉ូហ្វីលហ្នឹងដើម្បីសម្អាតឈាមគេហៅថាបន្សុទ្ធឈាមឬសម្អាតឈាមពាក្យថាបន្សុទ្ធឈាមនិងសម្អាតឈាមហ្នឹងមានន័យថាម៉េចមានន័យថាវាសម្អាតជាតិពុលហ្នឹងណាអញ្ចឹងការណាក្លរ៉ូហ្វីលទឹកក្លរ៉ូហ្វីលវាចូលទៅក្នុងឈាមរបស់យើងវាចាប់ដើមប្រមូលចងភ្ជាប់មូលេគុលរបស់ជាតិពុលទាំងឡាយហ្នឹងគឺថាមកកាន់តម្រងនោមណាដើម្បីឲ្យវាលាងមកអស់ក្នុងឈាមបន្ទាប់ពីយើងបានលាងទៅឈាមរបស់យើងបានល្អបានស្រស់ល្អឡើងវិញណាហើយវាជាការជួយថ្លើមណាជួយតម្រង់នោមផងដែរព្រោះក្លរ៉ូហ្វីលប្រយោជន៍វាច្រើនយ៉ាងណាប៉ុន្តែយើងនិយាយពីរឿងជាតិពុលណាអញ្ចឹងបងប្អូនលោកតានិយាយទាំងអស់ដែលកំពុងទស្សនានៅក្នុងវីដេអូនេះគឺថាត្រូវតែប្រើប្រាស់នឹងឯងដើម្បីសម្អាតណាបើយើងមិនជួយទេយើងពឹងទៅលើចំណីអាហាររបស់យើងដែលយើងត្រូវបានពីសារជាតិបៃតងពីបន្លែមកដឹងឆ្នាំណាបានទេមិនងាយបានទេមកបាទមិនងាយបានទេណាដូច្នេះត្រូវប្រើប្រាស់ទឹកក្លរ៉ូហ្វីលនេះដើម្បីសម្អាតឈាមណាសម្អាតជាតិពុលអញ្ចឹងជាតិពុលមាន2ករណីណាចំណុចមួយទៀតដែលខ្ញុំចង់លើកឡើងឲ្យគ្រប់គ្រាន់នៅក្នុងការដោះស្រាយហ្នឹងយើងមានផលិតផលគ្រប់គ្រាន់ហើយដូចខ្ញុំបានជម្រាបអញ្ចឹងថាដោយសារតែយើងយល់ដឹងណាអំពីបញ្ហាសុខភាពនេះដូច្នេះយើងត្រូវតែមានផលិតផលគ្រប់គ្រាន់ក្នុងការដោះស្រាយហើយគោលការណ៍សុខភាពពិតប្រាកដគេឲ្យដោះស្រាយអញ្ចឹងអូឥឡូវចូលចំណុចទី3គឺចំណុចការបើកផ្លូវឈាមជាទូទៅយើងដឹងហើយមនុស្សយើងម្នាក់យើងវាមានប្រព័ន្ធឈាមរត់គេនៅក្នុងរាងកាយរបស់យើងទាំងមូលសុទ្ធតែមានសរសៃឈាមសរសៃឈាមបើសិនគេយកវះមកចងភ្ជាប់តគ្នាមានចម្ងាយដល់ទៅ100,000គីឡូម៉ែត្រអាហ្នឹងគ្រាន់សរសៃឈាមរបស់មនុស្សយើងហ្នឹងមិនចិត្តទេមិនខ្លីទេគេណាហើយសរសៃឈាមហ្នឹងជាអ្នកដឹកនាំឈាមអ្នកដឹកនាំឈាមណាសូម្បីតែយើងទទួលទានផលិតផលម៉ាញ់មិញហ្នឹងស្ពីរូលីណាម៉ាកាក្តីទឹកក្លរ៉ូហ្វីលក្តីហ្នឹងគឺថាវារត់ទៅតាមឈាមក៏ប៉ុន្តែជាទូទៅណាសរសៃឈាមរបស់យើងវារួមតូចនៅពេលដែលយើងចាស់ទៅណាវាស្ពាតវាក្រិនវារឹងណាជាពិសេសនៅពេលដែលយើងវ័យចាស់ណាកតាដែលខូចក្រិនសរសៃឈាមហ្នឹងច្រើនណាខ្ញុំបាទលើកនៅក្នុងប្រធានបទនៅក្នុងវីដេអូយើងហ្នឹងរួចរាល់មកហើយដែរណាដូច្នេះយើងមើលខ្សែវីដេអូទៀតយល់អញ្ចឹងកាលណាសរសៃឈាមយើងក្រិនកាលណាសរសៃឈាមយើងរឹងយើងស្ពាតវាធ្វើឲ្យលំហូរឈាមរត់អត់បានល្អអញ្ចឹងកាលណារត់អត់បានល្អវាមានបញ្ហា
ណាដូចជំងឺជាច្រើនដែលយើងកើតឡើងដោយសារការខូចប្រព័ន្ធឈាមរត់ណាវាមានដូចជាជំងឺលើឈាមជំងឺបេះដូងជំងឺដាច់សរសៃឈាមស្ទះសរសៃឈាមគូក្បាលជំងឺគាំងបេះដូងជាដើមវិញណាឈឺក្បាលស្ពឹកស្ពន់អីមកចប់របួសអត់ជាអីមកចប់អានឹងសុទ្ធតែពាក់ព័ន្ធទៅនឹងគេហៅថាការខូចប្រព័ន្ធឈាមដូច្នេះយើងត្រូវតែបើកប្រព័ន្ធឈាមនឹងដែរណាយើងត្រូវតែបើកប្រព័ន្ធឈាមនឹងដែរការបើកប្រព័ន្ធឈាមណាដើម្បីឲ្យដំណើរលំហូរឈាមល្អឡើងវិញណាតើយើងត្រូវប្រើអីយើងត្រូវប្រើប្រាស់ផលិតផលដូចជា Cholesterol Plus នេះបាទ Cholesterol Plus គឺជាផលិតផលសម្រាប់បើកផ្លូវឈាមឃើញណាយើងមានគ្រប់គ្រាន់អញ្ចឹងពីព្រោះជំងឺខ្លះយើងមិនអាចនឹងយកបំពន់ទៅជំនួសបើកផ្លូវឈាមបានទេហើយយើងមិនអាចទៅយកបំពន់ទៅលាងជាតិពុលបានទេវាត្រូវតែអញ្ចឹងឃើញណាអញ្ចឹងហើយបានថាគោលការណ៍សុខភាពវាមានពិតប្រាកដរបស់គេណាហើយមានអ្នកខ្លះទៅពយល់ខុសគោលការណ៍ហ្នឹងហើយយើងអត់ដឹងយើងចេះតែជឿវាមិនត្រូវអាហ្នឹងអត់ត្រូវទេណាអញ្ចឹងហើយផលិតផលអញ្ចឹងដោយសារដូចខ្ញុំបានជំរាបជូនអញ្ចឹងដោយសារតែយើងយល់ដោយសារយើងមានចំណេះដឹងគ្រប់គ្រាន់ដូច្នេះហើយបានយើងមានផលិតផលគ្រប់គ្រាន់ក្នុងការដោះស្រាយទៅតាមគោលការណ៍ពិតប្រាកដណាដែលអ្នកប្រាជ្ញាជាពិសេសលោកវិជ្ជបណ្ឌិត Liner Pauling ដែលជាមនុស្សជំនាញផ្នែកខាងសុខភាពដែលគាត់បានផ្ដាំផ្ញើថានៅក្នុងសតវត្សទី21ក្រោយណាយើងទី1គាត់និយាយយូរហើយមិនទៅម្ល៉េះទេណាគឺគ្រប់គ្នាត្រូវតែដោះស្រាយតាមរយៈការកែសម្រួលឬក៏កែតម្រូវឬក៏ជួសជុលកោសិកាអញ្ចឹងផ្នែកមួយនៃការជួសជុលកោសិកាគឺការបើកផ្លូវឈាមដើម្បីលំហូរឈាមទៅបានឃើញទេបាទអញ្ចឹង Galaxy Plus នេះណាអ្នកដែលខូចប្រព័ន្ធឈាមរត់ទាំងអស់ហ្នឹងគឺត្រូវប្រើហើយអ្នកដែលខូចប្រព័ន្ធឈាមរត់ណាគ្រប់តែគ្នាហ្នឹងឲ្យតែវៃចាស់ណាឲ្យតែវៃចាស់គឺខូចប្រព័ន្ធឈាមរត់ទាំងអស់អត់មានអ្នកណាម្នាក់មិនអាចខូចបានទេដូច្នេះជំងឺលើសឈាមជំងឺបេះដូងជំងឺខូចប្រព័ន្ធឈាមរត់អីយើងគេចគ្មានរួចទេណាអញ្ចឹងចំណុចទី3ដែលយើងត្រូវធ្វើគឺបើកផ្លូវឈាមណានេះចំណុចទី3ចំណុចទី4ចំណុចទី4គឺជាចំណុចសំខាន់មួយទៀតគឺតាក់ទងទៅនឹងការបង្កើនអុកស៊ីហ្សែនណាជាទូទៅយើងត្រូវបង្កើនអុកស៊ីហ្សែនគ្រប់គ្នាទាំងអស់ពីព្រោះអាហាររបស់កោសិកាមិនមែនមានតែសារជាតិបំប៉នទឹកនោះទេមានអុកស៊ីហ្សែនមួយទៀតណាយើងដកដង្ហើមចូលទៅយើងស្រូបយកអុកស៊ីហ្សែនឃើញទេអញ្ចឹងសួតចាប់យកអុកស៊ីហ្សែនតាមរយៈខ្យល់ណាចូលទៅកាន់សរសៃឈាមហើយនាំអុកស៊ីហ្សែនទៅចិញ្ចឹមកោសិកាណាប៉ុន្តែនៅក្នុងស្ថានភាពណាមួយនោះយើងអត់អាចទទួលបានអុកស៊ីហ្សែនគ្រប់គ្រាន់ជាពិសេសយើងដឹងហើយកាលណាយើងវ័យចំណាស់ទៅប្រព័ន្ធសួតខ្សោយអញ្ចឹងការចាប់យកអុកស៊ីហ្សែនអត់បានប្រកែដូចកាលពីក្មេងណាជួនកាលយើងរស់នៅក្នុងបន្ទប់បិទជិតឃើញទេកង្វះខាតអុកស៊ីហ្សែនយើងរស់នៅក្នុងតំបន់ដែលពោពេញទៅដោយដីទូលីផ្សែងពុលណាពីឡានពីរោងចក្រពីសហគ្រាសណាអញ្ចឹងវាខ្វះអុកស៊ីហ្សែនខ្វះបូករួមជាមួយនឹងកតាដែលមានជំងឺផ្លូវដង្ហើមនេះទៀតផងឡាក់ណានាំឲ្យការស្រូបយកអុកស៊ីហ្សែនអត់បានគ្រប់អញ្ចឹងនៅពេលដែលអុកស៊ីហ្សែនចូលទៅក្នុងរាងកាយអត់បានគ្រប់ដូច្នេះកោសិកាធ្វើការសង្យោគដោយអត់មានអុកស៊ីហ្សែនហើយកាលណាកោសិកាសង្យោគដោយអត់មានអុកស៊ីហ្សែនកោសិកានឹងប្រែប្រួលខុសប្រក្រតីហើយណាជាពិសេសវាវត្តទៅសាច់ដុះណាតាមការសិក្សារបស់លោកវិជ្ជបណ្ឌិតម្នាក់ទៀតដែលគាត់ទទួលបានពានរង្វាន់ Nobel ដែរនៅជំនឿអាឡម៉ង់គាត់បានរកឃើញថាជំងឺមហារីកគឺជាជំងឺដែលបង្កឡើងដោយសារកង្វះខាតអុកស៊ីហ្សែនទៅកាន់កោសិកាហ្នឹងគេ
ណាដូច្នេះយើងត្រូវបំពេញណាជាមួយនឹងផលិតផលជាដំណក់ទឹកអុកស៊ីសែនបើយើងមិនបំពេញទេយើងចាំទទួលបានពីធម្មជាតិវាអត់អាចទៅគ្រប់គ្រាន់បានទេទោះតែយើងបំពេញមិនបានណាអញ្ចឹងអ្នកដែលត្រូវបំពេញហ្នឹងគឺមនុស្សគ្រប់គ្នាបើយើងនិយាយចំគោលការណ៍សុខភាពគឺមនុស្សគ្រប់គ្នាគ្រាន់តែថាអ្នកខ្លះគាត់មិនទាន់យល់អញ្ចឹងគាត់មិនបានបំពេញទេណាជាមួយអុកស៊ីសែនហ្នឹងអ្នកខ្លះក៏គាត់ចាំបាច់ត្រូវប្រើអ្នកចាំបាច់ដូចអ្នកកើតគីសកើតអីត្រូវប្រើចាំបាច់ដែរឃើញទេហើយមួយទៀតគោលការណ៍សុខភាពពិតប្រាកដខ្ញុំនិយាយពីមេរោគមួយចំនួនទៀតណាគឺជាប្រភេទមេរោគដែលគេហៅថា anaerobic virus ពពួក anaerobic virus នេះជាមេរោគដែលមិនត្រូវការអុកស៊ីសែនណាមេរោគក្នុងខ្លួនយើងហ្នឹងវាអត់ត្រូវការអុកស៊ីសែនទេណាបើសិនវាប៉ះអុកស៊ីសែនអានេះវាងាប់ឬក៏វាអសកម្មអញ្ចឹងមេរោគដែលបង្កឲ្យមានជំងឺក្នុងខ្លួនយើងដូចជាមេរោគអីណាមេរោគដែលបង្កឲ្យមានជំងឺរលាកថ្លើមមេរោគដែលបង្កឲ្យមានជំងឺរលាកស្រោមខួរអានោះជាមេរោគដែលត្រូវការអុកស៊ីសែនអ្នកប្រាជ្ញារោគឃើញហើយនឹងមេរោគដែលបង្កឲ្យមានជំងឺរលាកផ្សេងផ្សេងជាពិសេសរោគស្ត្រីណាមេរោគបង្កឲ្យមានជំងឺរោគស្ត្រីដូចជាបង្កឲ្យមានធ្លាក់សណាបង្កឲ្យមានការរលាកស្បូនរលាកមាត់ស្បូនណាមេរោគអស់ហ្នឹងគឺជាមេរោគដែលមិនត្រូវការអុកស៊ីសែនទេណាអាហ្នឹងវាជាធម្មជាតិរបស់មេរោគហ្នឹងឃើញទេកាលណាកន្លែងណាតំបន់ណាដែលវាមិនសូវមានអុកស៊ីសែននៅកន្លែងហ្នឹងគឺវាបង្កទ្រង់ទ្រាយធំឲ្យមានការរលាកកាន់តែខ្លាំងតែបើសិននៅកន្លែងណាមួយដែលមានអុកស៊ីសែនច្រើនវាងាប់ឯងឬក៏វាអសកម្មឯងណាអសកម្មយូរយូរងាប់ឯងណាអញ្ចឹងហើយបានថាអុកស៊ីសែនណាវាជាថ្នាំសម្រាប់សម្លាប់មេរោគអស់ហ្នឹងណាមេរោគហ្នឹងបើសិនតែយើងចាប់ចេញពីខ្លួនយើងមកហើយដាក់នៅកណ្តាលវាងាប់បាត់ហើយព្រោះវាត្រូវការអុកស៊ីសែនវាប៉ះជាមួយអុកស៊ីសែនអញ្ចឹងវាជ្រៀតចូលទៅក្នុងរាងកាយរបស់យើងណាទៅកន្លែងណាដែលមិនសូវមានអុកស៊ីសែនបើសិនក្នុងរាងកាយយើងទាំងមូលណាវាខ្វះអុកស៊ីសែនមេរោគដែលបង្កការរលាកហ្នឹងគឺវាឡើងដៃហ่ะវាខ្លាំងហ่ะឃើញទេអញ្ចឹងវាអាចបង្កគេហៅថាការរលាកកាន់តែធំទៅរហូតដល់ជាតំបៅរហូតដល់មហារីកអីជាដើមឡើយឃើញទេដូច្នេះយើងត្រូវតែបំពេញណាអ្នកដែលមានជំងឺរលាកស្រោមខួរដាច់ខាត់ត្រូវប្រើអ្នកដែលមានជំងឺរលាកថ្លើមអ្នកដែលមានជំងឺគេហៅថាជំងឺរោគស្ត្រីហ្នឹងធ្លាក់សអីហ្នឹងណាដាច់ខាត់ត្រូវប្រើចោលមិនបានទេណាពីព្រោះវាបង្កឡើងដោយប្រភេទមេរោគអស់ហ្នឹងហើយណាដូច្នេះគោលការណ៍អ្នកទាំង4ហ្នឹងដែលយើងត្រូវអនុវត្តណានិយាយមួយទៀតតាក់ទងទឹកស្អាតហ្នឹងក៏ជាបញ្ហាដែរណាក៏ជាប្រយោជន៍សម្រាប់រាងកាយដែរប៉ុន្តែលើទឹកវាស្អាតច្រើនហើយប៉ុន្តែនៅតែមិនស្អាត 100% ទេណាយើងត្រូវទទួលទានទឹកស្អាតទៀតណាការណាទទួលទានទឹកមិនស្អាតក៏ជាបញ្ហាសុខភាពណាប៉ុន្តែខ្ញុំសង្កត់ធ្ងន់ទៅលើអុកស៊ីសែនព្រោះទឹកបានន័យថាគេអាចលៃលោបានអញ្ចឹងសរុបឡើងវិញការដោះស្រាយសុខភាពណាមួយបើសិនវាមិនត្រូវជាមួយនឹងគោលការណ៍ហ្នឹងទេអានឹងគឺការដោះស្រាយនឹងអត់ចំគោលដៅអត់បានល្អទេណាហើយជំងឺក៏វាមិនជាដាច់ដែរណាអញ្ចឹងការដោះស្រាយជាគ្រឹះតលើគោលការណ៍4ហ្នឹងវាគ្រាន់តែថាតើលទ្ធភាពរបស់អ្នកប្រើណាអ្នកជំងឺហ្នឹងតើគាត់អាចប្រើទាំង4ហ្នឹងដែរឬយ៉ាងណាបើសិនគាត់អាចប្រើទាំង4ហ្នឹងគឺល្អបំផុតហើយអ្នកទាំង4ហ្នឹងគឺមានន័យថាត្រូវបំប៉នត្រូវលាងសម្អាតជាតិពុលត្រូវបើកផ្លូវឈាមហើយត្រូវបង្កើនអុកស៊ីសែនទាំង4ហ្នឹងគឺល្អបំផុតណាតែបើគាត់មិនអាចវាតកតងនឹងលទ្ធភាព
ណាយើងមើលថាតើបញ្ហាមួយណាដែលគាត់ប្រឈមខ្លាំងជាងគេឧទាហរណ៍ថាគាត់ប្រឈមនឹងបញ្ហាខូចប្រព័ន្ធឈាមរត់ខ្លាំងជាងគេអញ្ចឹងយើងអនុវត្តនូវគោលការណ៍មួយនេះដូចជាប្រើប្រាស់ Galaxy Plus ជាដើមប៉ុន្តែការបំពន់កុំភ្លេចឲ្យសោះអានឹងវាជាជំហានទី1ការបំពន់ជំហានទី1ប្រើម៉ាកាណាបើសិនគាត់កង្វះខាតអុកស៊ីសែនគាត់អាចប្រើម៉ាកាបូកជាមួយអុកស៊ីសែនណាហើយបើគាត់នៅក្នុងរាងកាយគាត់មានជាតិពុលច្រើនយើងអាចលាងជាតិពុលអីទៀតទៅប៉ុន្តែគាត់នៅការលាងជាតិពុលគេមិនធ្វើរាល់ថ្ងៃទេជាមួយនឹងអាលាងពោះវៀនធំគេមិនធ្វើរាល់ថ្ងៃទេបើជាមួយទឹកក្លោរ៉ូហ្វីលគេធ្វើរាល់ថ្ងៃឃើញទេអញ្ចឹងនេះជាគោលការណ៍គេហៅថាគោលការណ៍ដោះស្រាយសុខភាពពិតប្រាកដតាមរយៈការជួសជុលកោសិកាណាអញ្ចឹងផ្ដាំផ្ញើបងបងប្អូនទាំងអស់ណាបើសិនយើងមានជំងឺណាហើយយើងចង់ជាទាំងស្រុងតើតើយើងអនុវត្តនូវគោលការណ៍ទាំង4ហ្នឹងណាបន្តបានបើសិនយើងមិនអនុវត្តទេជំងឺហ្នឹងវានឹងវិលមកវិញដដែលព្រោះកោសិកាយើងវាអត់ខ្លាំងវានៅតែខ្សោយដដែលអញ្ចឹងគ្រាន់តែបាត់ឈឺចាប់បាត់ចុកចាប់អីអាហ្នឹងវាជាការដោះស្រាយបែបគេហៅថាបដោះអសន្នតើមិនមែនជាការដោះស្រាយឲ្យជាពីឫសគល់មកឯណាដូចទីហោដូចយើងថាយើងរមាស់ទីហោរមាស់យើងអេសយើងបាត់ឈឺនេះយើងបាត់រមាស់ប៉ុន្តែវានៅតែរមាស់ទៀតដដែលណាពីព្រោះឫសគល់នៃរមាស់វាមិនមែនដោយសារកន្លែងហ្នឹងណាវាមានបញ្ហារបស់វាតោះយើងដោះស្រាយបញ្ហាខាងក្នុងនោះឃើញទេអានេះខ្ញុំចង់ពន្យល់អញ្ចឹងណាអញ្ចឹងការដោះស្រាយដូចគ្នាណាបើយើងឧទាហរណ៍ដែរយើងឈឺចុកចាប់ពេញរាងកាយអញ្ចឹងយើងគ្រាន់លេបថ្នាំបំបាត់ឈឺចាប់អានេះវាបាត់ហើយមួយផ្លែហ្នឹងប៉ុន្តែយើងត្រូវដឹងមូលហេតុថាមូលហេតុអីបានយើងជាឈឺចុកចាប់ពេញរាងកាយវាអាចមកពីពុកឆ្អឹងស្ពូតឆ្អឹងអាស៊ីតឡើងអីចឹងទៅឧទាហរណ៍ណាអញ្ចឹងដោះស្រាយបញ្ហាពុកឆ្អឹងណាឬក៏បញ្ហាអាស៊ីតឡើងនឹងចេញអានឹងបានវាបាត់ចុកចាប់ហើយបើយើងគ្រាន់តែលេបថ្នាំបំបាត់ឈឺចាប់ហើយថាអាឆ្អឹងនៅតែពុកអាស៊ីតនៅតែឡើងវានៅតែឈឺដដែលហ្នឹងទេអានឹងខ្ញុំចង់ពន្យល់ប្រៀបធៀបឲ្យយល់អញ្ចឹងអញ្ចឹងហើយបានគោលការណ៍សុខភាពពិតប្រាកដទាំង4នេះណាគឺថាយើងត្រូវតែធ្វើគ្រាន់តែថាបែងចែកទៅល្អិតតូចតូចទៀតណាអានឹងបែងចែកអានឹងនិយាយតាមក្រោយទៅប៉ុន្តែគោល4នេះគោលការណ៍4នេះគឺជាកត្តាចាំបាច់បាទចឹងបងប្អូនទាំងអស់បាទគេបាទសូមបញ្ជាក់ប៉ុណ្្នឹងហើយរាល់បញ្ហាសុខភាពដែលកើតមានហើយដោះស្រាយមិនទាន់ចេញចង់ប្រឹក្សាយោបល់អីតាក់ទងមកក្រុមហ៊ុន IBC ឬក៏លេខខ្ញុំបាទផ្ទាល់បាទសូមអរគុណហើយសូមជម្រាបលា